បាទនេះគឺជាអដ្ឋានសម្រាប់គេហៅស្នែមហានិយមនោះឯងមានតែ5សិលតិចច្រើនស្ពាន់សម្រាប់មើលអ្នកដែរគាត់ជឿជាក់ណាចង់នេះប៉ុន្តែគាត់ថាតានដាក់ប្រាក់មិនធ្វើឲ្យខុសពីកន្លងនេះច្បាប់ណាចំពោះអ្នកដែរធ្វើគៀននិតស្រឡាញ់ណាស្នេហាប្រុសស្រីនោះឯងប៉ុន្តែស្នេហ៍វាមិនឈ្នះស្និទ្ធទេណាតែគាត់ថាអាគុំសមយោទៅប៉ុណ្ណឹងអានឹងគាត់ចង់បានបង្ហាញដល់អ្នកលេចជឿលើលោកតាដៅប្រាក់ទៅប៉ុណ្ណឹងថានេះជាការបង្ហាញណាវិញពីអាថានជាស្នេហ៍មហានិយមនេះឯងបាទបល្ល័យដែលគេតន្ទិញជាប់ខ្លួននោះវាផ្សេងណាបល្ល័យដែលគ្រូឬក៏អ្នកដែលសច្ចាំងដែលអីគេធ្វើហ្នឹងវាមានផ្សេងរបស់គេនឹងអីទៅតាមរៀងរៀងខ្លួនដែលគាត់គោរពបូជាដែលគាត់ថាភាវនាហ្នឹងហើយនឹងធ្វើកិច្ចជូនហ្នឹងបាទនេះគាត់តែចែកជាចំណេះដឹងនិងទស្សនវិជ្ជាសម្រាប់ការកំសាន្តលេងនៅក្នុងជំនឿណានៅលើអរូបិយនេះឯងឬក៏ហៅថាទេវនិយមឬក៏អទេវនិយមបាទ